ពាណិជ្ជកម្មទ្វេភាគីរវាងចិននិងវៀតណាមសម្រាប់បានជិត100ពាន់លានដុល្លារស្រាលស្រទន់ជួបជុំបានយូរពាណិជ្ជកម្មទ្វេភាគីរវាងប្រទេសចិននិងវៀតណាមសម្រាប់បានជិត100ពាន់លានដុល្លារក្នុងរយៈពេល6ខែដំបូងនៃឆ្នាំ2024នេះបើតាមការចុះផ្សាយពីគេហទំព័រ VN Express ក្រសួងពាណិជ្ជកម្មវៀតណាមអះអាងថាវៀតណាមបាននាំចេញទំនិញទៅកាន់ប្រទេសចិនសរុបជាសាច់ប្រាក់ប្រហែលជិត 28,000 លានដុល្លារកើនឡើង 5.3% បើធៀបនឹងឆ្នាំមុនស្របពេលការនាំចូលទំនិញពីចិនវិញគឺមានប្រមាណ 67,000 លានដុល្លារកើនឡើង 34.7% មួយរយៈចុងក្រោយនេះចិនបានសម្រុកទាំងទំនិញជាច្រើនពីវៀតណាមដែលមានដូចជាផលិតផលកសិកម្មជាពិសេសគឺផ្លែឈើដូចជាផ្លែអាលឹកចេកនិងទុរេនសុទ្ធតែជាផ្លែឈើនាំចេញរាប់សិបតោនពីប្រទេសវៀតណាមចូលទៅក្នុងទីផ្សារចិនសូមជម្រាបដែរថាចិនគឺជាដៃគូពាណិជ្ជកម្មធំបំផុតរបស់វៀតណាមដែលមហាអំណាចអាស៊ីគឺជាទីផ្សារនាំចូលធំបំផុតរបស់វៀតណាមនិងជាទីផ្សារនាំចេញធំបំផុតទី2បន្ទាប់ពីអាមេរិករបស់ប្រទេសសមាជិកអាស៊ានមួយនេះ